សួស្តីពុកម៉ែបងប្អូននៅស្រុកចំការលើទឹកដីខេត្តកំពង់ចាមបងប្អូនក្រុមការងារយើងបានយកប្រភេទថ្នាំបាញ់កៅស៊ូមកមកអឺទម្លាក់ជូនអតិថិជនរបស់យើងនៅទីតាំងនេះទីតាំងប្រកបគឺនៅជាប់នឹងមន្ទីរបកស្រុកចំការលើយើងតែម្ដងផ្ទះរបស់ហុំជន ភាសាគាត់ប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN ច្រើនឆ្នាំហើយបងប្អូននេះគឺជាលើកទី6ទី7ហើយដែលគាត់កំងយកមកប្រើប្រាស់ដោយសារទីតាំងនេះគឺយើងបានយកមកដាក់ឲ្យគាត់ប្រើប្រាស់ហ្នឹងគឺច្រើនសារហើយបងប្អូនច្រើនឆ្នាំហើយតាក់ទងជាមួយនឹងការប្រើប្រាស់ផ្ទាល់បងប្អូនដែលធ្លាប់ប្រើគឺទទួលស្គាល់ជាមួយនឹងគុណភាពផលិតផល នឹងល្បីតតគ្នាពីអ្នកប្រើមួយទៅមួយ គឺពិតជាមានការគ្រប់គ្រងច្រើនមែនទែនអញ្ចឹងបងប្អូនអាចតាមដានតិចទៀតយើងនឹងយកថ្នាំទៅទម្លាក់ជូនគាត់សូមអរគុណថ្នាំបាញ់កៅស៊ូដោយសារអតិថិជនគាត់បានកំងយកមកប្រើប្រាស់យូរឆ្នាំហើយបងប្អូនជាការប្រកបច្រើនអឺគាត់កំងតែសម្រាប់មួយសាមួយសាបាញ់ទេម្ដងទម្លាក់5កេះបងប្អូន ឥឡូវក្រុមការងារយើងកំពុងតែសេរីសរងប្រភេទថ្នាំបាញ់កៅស៊ូដោយសារនៅលើឡានហ្នឹងមានប្រភេទថ្នាំបាញ់ចន្ទទីដែរឥឡូវយើងកំពុងតែលើកចុះតាក់ទងជាមួយនឹងបញ្ហាលើដំណាំកៅស៊ូបងប្អូនអាចប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសរបស់យើងបានដោយសារយោងទៅលើគុណភាពបទពិសោធន៍នៃការប្រើប្រាស់របស់អតិថិជនផ្ទាល់គឺមានការគ្រប់គ្រងច្រើនមែនទែននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងតាក់ទងជាមួយនឹងការបាញ់បំពន់នៅរដូវដែលយើងបើកមុខជាថ្មីឡើងវិញវាជួយសម្រួលលំហូរជ័រឲ្យហូរបានល្អអត់ស្ទះមុខចាប់ផ្ដើមមានជ័រតាំងពីការជាលើកទី1ឡើងទៅអញ្ចឹងបងប្អូនអាចសាកល្បងប្រើប្រាស់បានសម្រាប់បងប្អូនដែលអត់ទាន់សម្រេចចិត្តដែលតាមដានវីដេអូយូរឆ្នាំហើយប៉ុន្តែអត់ទាន់សម្រេចចិត្តប្រើប្រាស់បងប្អូនអាចសាកនៅចំនួនផ្ទៃដីណាមួយដើម្បីយកទៅប្រើប្រាស់ជាក់ស្ដែងបាន សូមបញ្ជាក់ថ្ងៃខែផងដែរបងប្អូនថ្ងៃនេះថ្ងៃទី19ខែ3ឆ្នាំ2025ចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។